ចប់ហើយពេលនេះឃើញទេបងប្អូនខ្ញុំថាយោយោមែនច្បាស់ចេះតែម្ដងការដោះមីនមនុស្សធម៌របស់ថៃនៅឯភូមិព្រៃច័ន្ទនិងភូមិជោគជ័យរបស់កម្ពុជាកាលពីថ្ងៃ10ខែតុលាឆ្នាំ2025ថ្ងៃមុននេះឥឡូវនេះថៃបានអះអាងថាកន្លែងណាដែលទាហានថៃដើរចូលដល់កន្លែងនោះគឺជាដែនដីរបស់ថៃនិងជាដីដែលត្រូវបានសម្អាតដោយគ្រាប់មីនរួចរាល់ហើយអនុញ្ញាតគោរពជម្រាបសួរបងប្អូនប្រិយមិត្តទេសកជនជាទីគោរពរាប់អានបងប្អូនជនជាតិខ្មែរជាទីស្នេហានេះគឺជាព័ត៌មានកំពុងតែរំជើបរំជួលនិងក្តៅកគុកតែម្ដងប្រសិនបើយើងមិនយកចិត្តទុកដាក់យើងមិនបានតាមដានឲ្យទាន់ពេលវេលានោះទេសកម្មភាពរបស់ថៃកាន់តែស៊ីជម្រៅឡើងស៊ីជម្រៅឡើងហើយនៅថ្ងៃទី15ខែតុលាឆ្នាំ2025នេះកងទ័ពថៃបន្តបង្ហាញសកម្មភាពជាតិនិយមដោយទាហានចំនួនជាង20នាក់ដើរតម្រង់តាមដីស្រែរបស់ប្រជាជនកម្ពុជាដែលគេអះអាងថាជាទឹកដីរបស់ថៃដែលស្ថិតនៅក្នុងភូមិនងយ៉ាកែវដែលកម្ពុជាស្គាល់យ៉ាងច្បាស់ថាគឺជាភូមិព្រៃច័ន្ទនិងភូមិជោគជ័យរបស់កម្ពុជាខណៈពេលដែលបទចម្រៀងនេះគឺច្រៀងបទប្រជាប្រិយមួយដែលមានចំណងជើងថាសៀមមនុស្សធម៌ដែលជាកំណាព្យត្រូវបានតាក់តែងដោយព្រះបាទរាមាទី6របស់ប្រទេសថៃវីដេអូបង្ហាញទាហានថៃកាន់ដៃគ្នាជាពីរជួរដើរតាមដីស្រែរបស់ប្រជាជនកម្ពុជានៅក្នុងភូមិព្រៃច័ន្ទនិងភូមិជោគជ័យនេះបានធ្វើឲ្យអនុសេនីយ៍ឯកឆៃណារុងកាស៊ីមេបញ្ជាការកងពលទូតលេខ12នៃកងទ័ពបូរផាបាននិយាយថាវីដេអូនេះបានបង្ហាញអំពីអត្ថន័យនិមិត្តសញ្ញាបញ្ជាក់យ៉ាងច្បាស់ថាកន្លែងណាដែលទាហានថៃដើរទៅដល់កន្លែងនោះគឺជាដែនដីរបស់ថៃនិងជាដីដែលបានសម្អាតគ្រាប់មីនរួចរាល់ហើយហេតុការណ៍នេះត្រូវបានគេចាត់ទុកថាគឺជាផ្នែកមួយចុងក្រោយបង្អស់នៃសកម្មភាពបង្ហាញពីជាតិនិយមជាបន្តបន្ទាប់របស់កងយោធាថៃបងប្អូនជនរួមជាតិជាទីគោរពនិងជាទីស្នេហាបងប្អូនឃើញទេអ្វីដែលខ្ញុំគិតគឺមិនខុសឡើយខ្ញុំថាវាគ្មានថ្ងៃទេដែលថៃនឹងដកបន្លាលួសរបស់ខ្លួនបើទោះបីជាលោកដូណាល់ត្រាំចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងបទច្បាញ់រវាងកម្ពុជានិងថៃនឹងត្រូវធ្វើឡើងនៅក្នុងឱកាសនៃកិច្ចប្រជុំអាស៊ានចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែតុលាខាងមុខនេះមិនទាន់ដល់ថ្ងៃចុះហត្ថលេខាដើម្បីទទួលស្គាល់នៅបទច្បាញ់និងកិច្ចព្រមព្រៀងនានារបស់ថៃនិងកម្ពុជាផងនៅពេលនេះទាហានថៃបានសម្ដែងសកម្មភាពបង្ហាញអំពីបូរណភាពជាតិនិងស្មារតីជាតិនិយមរបស់ថៃដើម្បីបង្ហាញទៅកាន់ប្រជាជនថៃទៅហើយដែលគេអះអាងយ៉ាងមុតមមថាកន្លែងណាដែលទាហានថៃដើរដល់កន្លែងនោះហើយគឺជាទឹកដីរបស់ថៃដូច្នេះបើយើងសន្និដ្ឋានតាមរយៈសម្ដីនេះមានន័យថាកងទ័ពថៃចង់បង្ហាញឲ្យកម្ពុជាឃើញថាឥឡូវនេះថៃបានធ្វើការដោះមីនចូលទឹកដីកម្ពុជាកិច្ចការរបស់គេបានបញ្ចប់ទៅហើយគេសន្មតថាទឹកដីដែលគេដោះមីនគេអាចដើរនៅលើទឹកដីនេះមានន័យថាគឺជាទឹកដីរបស់គេដែលគេដណ្ដើមពីកម្ពុជាបានហើយសូមជម្រាបជូនបងប្អូនជនរួមជាតិឲ្យបានដឹងទាំងអស់គ្នាដែលនេះគឺជាទង្វើឈ្លានពានដ៏ថោកទាបបំផុតរបស់យោធាថៃនិងភាពលោបលន់សន្តានជាចោររបស់ជនជាតិសៀមដែលមិនចេះឆ្អែតឆ្អន់នៅតែជំរុញឲ្យការឈ្លានពាននេះនិងចំនួនមួយនេះកាន់តែធំឡើងធំឡើងបើទោះបីជាគណៈពេលដែលកម្ពុជាចង់បានសន្តិភាពដោយដំណើរការនៅច្បាប់អន្តរជាតិនិងកិច្ចការការទូតយ៉ាងណាក៏ដោយដូច្នេះបងប្អូនប្រជាជនកម្ពុជាយើងត្រូវមានការប្រុងប្រយ័ត្នជាទីបំផុតប្រសិនបើករណីនេះកាន់តែបន្តធំឡើងធំឡើងអាចនឹងមានហេតុការណ៍ផ្ទុះអាវុធនៅក្នុងករណីណាមួយក៏ថាបានដែរទន្ទឹមទៅនឹងស្ថានភាពនៅព្រំដែនកំពុងតែក្តៅខ្ញុំបាទសូមផ្ញើព័ត៌មាននេះជូនទៅកាន់បងប្អូនប្រជាជននៅជួរក្រោយផងដែរមេត្តាបងប្អូនមើលអំពីសកម្មភាពរបស់ថៃបច្ចុប្បន្នទៅពួកគេមិនល្អអ្វីជាមួយយើងទេបើទោះបីជានាយករដ្ឋមន្ត្រីថៃកំពុងតែដំណើរការច្បាប់ជាមួយកម្ពុជាយ៉ាងណាក៏ដោយទោះបីជាម៉ាឡេស៊ីអាមេរិកកំពុងតែជួយជ្រោមជ្រែងដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយប៉ុន្តែសកម្មភាពនៃការឈ្លានពានយ៉ាងត្រជាក់ជាទីបំផុតរបស់ថៃបាននឹងកំពុងតែអនុវត្តដើរទៅមុខមិនមានការឈប់ឬក៏ថយក្រោយឡើយហេតុនេះហើយសូមបងប្អូនភ្ញាក់រលឹកឡើងបងប្អូនមិនត្រូវប្រើប្រាស់ផលិតផលជាដាច់ខាតបងប្អូនត្រូវនិយាយថាទេចំពោះផលិតផលរបស់ថៃចូលរួមយ៉ាងម៉ឺងម៉ាត់ជាទីបំផុតពហិការមិនប្រើប្រាស់ផលិតផលរបស់ថៃបើទោះបីជាផលិតផលប្រើប្រាស់ផលិតផលហូបចុកគ្រប់បែបយ៉ាងទាំងអស់វាគ្មានហេតុផលអ្វីដែលយើងត្រូវគាំទ្រផលិតផលរបស់ថៃទេពីព្រោះថាជាតិសាសន៍នេះមិនភ្ញាក់ខ្លួនជាដាច់ខាតមិនស្គាល់ថារបស់អ្នកណាជាកម្មសិទ្ធិរបស់អ្នកណាឡើយឲ្យតែខ្លួនឯងមានសមត្ថភាពអាងអំណាចយោធារបស់ខ្លួនគេនៅតែបន្តរុកគួននិងឈ្លានពានមកលើប្រទេសកម្ពុជានេះគ្រប់ទម្រង់ទាំងអស់ជាកិច្ចសំណូមពររបស់ខ្ញុំក្នុងនាមជាប្រជាពលរដ្ឋកម្ពុជាម្នាក់ពិតជាមានការឈឺចាប់ណាស់ខ្ញុំបាទសូមសម្ដែងសេចក្តីព្រួយបារម្ភទុកជាមុនចំពោះបងប្អូនប្រជាជនកម្ពុជាយើងដែលកំពុងតែទទួលទានចំណីអាហាររបស់ប្រទេសថៃបងប្អូនធ្វើការគិតម្ដងទៀតមុននឹងសម្រេចចិត្តហូបរបស់ថៃដោយសារតែបច្ចុប្បន្ននេះទំនិញថៃថ្មីថ្មីជាពិសេសគឺប្រហិតនិងសាច់បង្កករួមទាំងគ្រឿងទេសមួយចំនួនដែលកំពុងតែបានផលិតថ្មីថ្មីនិងនាំចូលជាបន្តបន្ទាប់ដោយខុសច្បាប់ចូលមកប្រទេសកម្ពុជាប្រសិនបើបងប្អូនមិនភ្ញាក់ខ្លួននៅតែប្រើប្រាស់ផលិតផលរបស់ថៃនៅតែហូបចុកផលិតផលរបស់ថៃទៀតបងប្អូននឹងអាចមានជំងឺមហារីកនៅក្នុងរយៈពេល5ឆ្នាំឬ10ឆ្នាំទៅមុខកូនចៅរបស់បងប្អូនដែលជាជនជាតិខ្មែរជំនាន់ក្រោយអាចនឹងមានបញ្ហាសតិអារម្មណ៍ចុះខ្សោយផ្នែកប្រព័ន្ធប្រសាទពិបាកនៅ